បង្គានេះគឺជារបស់ខ្ញុំខ្ញុំចង់លក់ឲ្យណាគេក្នុងតម្លៃប៉ុន្មានក៏ជារឿងរបស់ខ្ញុំដែរ 1គីឡូ30000ខ្ញុំមានតែ3000ហ្នឹងអញ្ចឹងអត់អីទេអូន ណែខ្លួនចាស់ឲ្យមិនធ្វើច្រើនអញ្ចឹងធ្វើច្រើនអញ្ចឹងអត់ល្អណាមកកៅឆាយគេបន្លំឡើងឲ្យអត់ទិញគេទៀតឥឡូវអញ្ចេះហើយអ៊ីឯងទៅណាក៏រួចដែរហើយលុយ3000ហ្នឹងឆាប់ឲ្យខ្ញុំចាំខ្ញុំដាក់បង្គាឲ្យ1គីឡូ អូនអើយបង្គាហ្នឹង1គីឡូប៉ុន្មានអូន ចាបងចាបង្គា1គីឡូ30000ឥឡូវអញ្ចេះបើយក1គីឡូមែនបើបើយក1គីឡូខ្ញុំស្រកឲ្យ 1គីឡូ30000ខ្ញុំមានតែ3000ហ្នឹងអញ្ចឹងអត់អីទេអូន ណែខ្លួនចាស់ឲ្យមិនធ្វើច្រើនអញ្ចឹងធ្វើច្រើនអញ្ចឹងអត់ល្អណាមកកៅឆាយគេបន្លំឡើងឲ្យអត់ទិញគេទៀតដឹងអត់ថាធ្វើអញ្ចឹងវាសយ អឺមែនអ៊ីមិនចង់ទិញទេក្មួយតែអ៊ីអត់មានលុយអត់គ្រប់ឲ្យអ៊ីសុំទោសណាក្មួយណាកុំខឹងអ៊ីដោយសារអ៊ីមកសួរក្មួយឯងទាំងព្រឹក បានណាអ៊ីអ៊ីឯងមិនបាច់មកសុំទោសខ្ញុំទេខ្ញុំមកពិតជាខឹងខ្លាំងណាឥឡូវអញ្ចេះហើយអ៊ីឯងទៅណាក៏រួចដែរហើយលុយ3000ហ្នឹងឆាប់ឲ្យខ្ញុំចាំខ្ញុំដាក់បង្គាឲ្យ1គីឡូ មែនឯក្មួយក្មួយឯងលក់ឲ្យមីង1គីឡូ3000មែនទេព្រោះក្មួយឯងយ៉ាត់ខាតណា អត់អីអីអ៊ីបាច់ខ្វល់រឿងខ្ញុំទេខាតក៏ខាតដែរសំខាន់ណាស់អ្នកដែលសួរហើយត្រូវតែទិញទោះបីមិនបានតម្លៃពេញក៏ដោយនេះអ៊ីយកទៅហូបទៅ មីងមីងមីងអរគុណណាស់ណាក្មួយនេះលុយក្មួយជូនពរឲ្យក្មួយលក់ដាច់ណាអើយបានរបស់ឆ្ងាញ់ហើយ អ្នកលក់ច្រកបង្គាអា1គីឡូ3000ឲ្យ1គីឡូម៉េះ អធិស្ឋានចាយបង្គាខ្ញុំមក1គីឡូ30000មិនមែន1គីឡូ3000ទេចាយ ហើយចុះមុនហ្នឹងខ្ញុំឃើញលក់ឲ្យអ៊ីនោះ1គីឡូ3000មិនបើលក់ឲ្យខ្ញុំ1គីឡូ30000លំអៀងម៉េះ អធិស្ឋានផងបងខ្ញុំលក់ឲ្យអ៊ីមិន3000ដោយសារតែខ្ញុំមកឃើញគាត់ខ្វះខាតហើយសម្រាប់បងឯងមានខ្វះខាតណាមិនបានខ្ញុំត្រូវលក់ឲ្យ1គីឡូ3000ណាបងអញ្ចឹង1គីឡូ30000ដាច់ទេបង អូបងយល់ហើយអញ្ចឹងបើន័យថាឲ្យតែអ្នកក្រមកទិញទោះបីជាអូនឯងលក់អត់ចំណេញហើយអូនឯងលក់ខាតក៏អូនឯងព្រមលក់ដែរត្រូវទេតែបើអ្នកមានមកទិញអូនឯងលក់ពេញថ្លៃអញ្ចឹងអូនឯងលក់ឲ្យបងមួយដែរមក1គីឡូ3000បងអត់លុយដែរណា ហើយចាយខ្ញុំឆ្ងល់ចាយដល់ហើយនេះសូនសាញមកម៉េះឥឡូវចាយទិញកើតអត់បើចាយទិញអត់កើតទេក៏ខ្ញុំអត់បខំដែរបង្គានេះគឺជារបស់ខ្ញុំខ្ញុំចង់លក់ឲ្យណាគេក្នុងតម្លៃប៉ុន្មានក៏ជារឿងរបស់ខ្ញុំដែរ បានអញ្ចឹងឥឡូវច្រកបង1គីឡូមក នេះបងបង្គាចាយបង្គា1គីឡូ30000មិនមែន1គីឡូ300ទេមិនចាយឲ្យខ្ញុំ300ដុល្លារអញ្ចឹង ហាខែងមុនហ្នឹងអូនឯងនៅនិយាយតែថាបង្គាបងអូនឯងអូនឯងចង់លក់ឲ្យណាគេក៏បានអញ្ចឹងលុយរបស់បងបងចង់ឲ្យនរណាគេក៏បាន